សូម្បីតែនៅក្នុងសាសនាពួកចិនដែលគេថ្វាយណាយើងក៏មិនអាចថាគេខុសទាំងស្រុងដែរឲ្យតែធ្វើត្រូវមិនបានជាថាគេមិនខុសបានជាមិនខុសមកពីធ្វើត្រូវហើយមិនបានធ្វើមិនត្រូវបានជាថាធ្វើមិនត្រូវមកពីធ្វើខុសត្រង់ណាដែលខុសត្រង់ណាដែលត្រូវឧទាហរណ៍ថានៅខែមនសនរដូវគេយកផ្លែឈើមួយចានហ្នឹងទៅដាក់តម្កល់មុខភ្នោរបស់ម្ដាយឪពុករបស់គេដោយគេរំលឹកនឹកឃើញទៅដល់មាតាបិតារបស់គេដោយចិត្តកតញ្ញុតាធម៌ដោយតាំងចិត្តថាដូចជាម្ដាយឪពុកនឹងកំពុងតែមានជីវិតយើងយកការគោរពជាសំខាន់តែមិនភ្លេចទេដឹងថាផ្លែឈើហ្នឹងម៉ែស៊ីមិនបានដឹងដឹងចឹងតែនេះគឺជាតំណាងទឹកចិត្តរបៀបហ្នឹងគេបានបន់ណាចាំមិនដល់ធ្វើទៅវាខុសនោះគឺថាម៉ែបានស៊ីហ្នឹងហ្មងអាហ្នឹងយល់ខុសយល់អត់ថ្វាយព្រះក៏ដូចគ្នាដូចយើងថ្វាយបង្គំព្រះសម្មាសម្ពុទ្ធសពថ្ងៃមិនចាំបាច់ទាំងវាយទេសូម្បីតែការសំពះក៏ព្រះអង្គមិនត្រូវការដែរប្រពុតអត់ត្រូវការទេទោះបីជាត្រូវការក៏គ្មានអ្វីដើម្បីត្រូវការដែរព្រោះព្រះអង្គបរិនិព្វានហើយព្រះអង្គអត់មាននៅទីណាចាំទទួលការគោរពពីយើងទេហ្នឹងហើយចុះហេតុអីបានជាយើងគោរពយើងគោរពនេះគ្រាន់តែបញ្ជាក់ពីការកតញ្ញុតារបស់យើងដែលយើងបានភ្លឺស្វាងស្ដាប់ធម៌ព្រះអង្គទៅយើងគោរពដឹងគុណដែលចិត្តល្អរបស់យើងទេបុណ្យរបស់យើងអត់មានបានអីទៅព្រះអង្គទេសំបីទាំងវាយព្រះសំបីតផ្កានោះក៏គ្មានបានដល់ព្រះអង្គដែរតែមិនដឹងបានអីនេះជាតំណាងទឹកចិត្តតែយើងមិនភ្លេចទេយើងដឹងថានឹងមិនបានដល់ព្រះអង្គទេយល់ទេចឹងហ្នឹងហើយជាតំណាងទឹកចិត្តសូម្បីតែព្រះអង្គនៅរស់ក៏ដោយណាការថ្វាយបង្គំស្មានបានអីដល់ព្រះអង្គទេការថ្វាយបង្គំវាគ្រាន់តែជាការដាក់មេនះចុះរបស់យើងបង្កើតសេចក្តីល្អនៅក្នុងយើងយើងចេះគោរពបានបន់ដោយខ្លួនយើងតែប៉ុណ្ណោះដូច្នេះសូម្បីតែព្រះពុទ្ធសំដែងថាមិនមែនជាការសែនព្រេនមិនមែនជាការបន់ស្រន់ត្រឹមត្រូវការដាក់នឹងមិនមែនជាការសែនព្រេនមិនមែនជាការបែបន់តែជាតំណាងទឹកចិត្តបើដាក់ដើម្បីតំណាងទឹកចិត្តគឺជាសេចក្តីល្អសូម្បីព្រះអរហន្តទាំងឡាយពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅក៏គេធ្វើចេតិយសុទ្ធិមាសឯណោះនឹងព្រះអរហន្តផងដែលយល់កម្មផលច្បាស់ជាងយើងតែលោកនៅធ្វើចេតិយមាសថ្វាយព្រះសម្មាសម្ពុទ្ធលោកដឹងច្បាស់ថាប្រពុតអត់មានទទួលទេតែនេះគឺជាតំណាងសេចក្តីគោរពយល់ទេហ្នឹងចឹងហើយទី3សួរថាពេលអមនុស្សបៀតបៀនតើត្រូវពិចារណាធម៌អ្វីនឹងចឹងពុទ្ធអត់មានប្រាប់ថាត្រូវពិចារណាធម៌អ្វីទេក៏ប៉ុន្តែមានប្រសូតផ្សេងផ្សេងអាចឲ្យយើងយកមកពិចារណាបានអមនុស្សបៀតបៀនដោយជារឿងពិខុ30អង្គលោកចូលទៅធ្វើសមណធម៌ក្នុងព្រៃពួកអមនុស្សមិនបាននៅលើដើមឈើចេញតែចេញមកបៀតបៀនលោកលោកក៏រត់ចេញពីនឹងទៅហៅថាខ្មោចលងនោះដល់ទៅជួបព្រះអង្គព្រះអង្គថាមកពីអ្នកទាំងឡាយមិនយកអាវុធតាមណាមិនយកអាវុធតាមអញ្ចឹងទៅក៏ព្រះអង្គបង្រៀននៅករណីយមេតសោតឲ្យផ្សាយមេត្តាចិត្តអត់មានបង្រៀនមុនអាគមអោមអាមទៅចងខ្មោចទេគឺបង្រៀនឲ្យចេះផ្សាយមេត្តាធម៌ឲ្យមានចិត្តល្អផ្សាយមេត្តាធម៌ចំពោះពពួកសត្វទាំងអស់ពួកភិក្ខុត្រឡប់ទៅវិញផ្សាយមេត្តាធម៌ពួកអមនុស្សឈប់លងឈប់ធ្វើបាបថែមទាំងមកបំរើលោកទៀតផងហើយបងសួរថានៅបីដកណាសនុកស្រាវជ្រាវ
នឹងនៅក្នុងបៃតកលេខ52ក៏មានដែរករណីយមេតសោតហើយបើមើលទៅមើលក្នុងភេនអវរៈក៏មានដែរហ្នឹងងាយងាយមួយទៀតអាដានយៈសោតអាដានយៈសោតហ្នឹងគឺជាប្រសោតមួយដែលប្តឹងទៅដល់ពួកស្ដេចចាតំហារាជកាលសម័យនោះពេលដែលភិក្ខុសង្ឃចូលទៅប្រតិបត្តិធម៌ក្នុងព្រៃពួកអមនុស្សទាំងឡាយនឹងចេះតែបៀតបៀនភិក្ខុសង្ឃហើយស្ដេចចាតំហារាជការទាំង4ក៏បានមកទូលព្រះអង្គថាសូមព្រះអង្គបង្រៀននៅអាដានយៈសោតនេះដល់ភិក្ខុទាំងឡាយកាលណាភិក្ខុទាំងឡាយស្វាធ្យាយនៅអាដានយៈសោតនេះពពួកទេវតានឹងឲ្យដំណឹងដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងចាប់សេនាទេវតាមកចាប់អមនុស្សខូចខូចប៉ុន្តែក្នុងអត្តកថាបញ្ជាក់ថាទាល់តែស្វាធ្យាយដោយចិត្តល្អដោយចិត្តមិនលោភលន់ទៅស័ក្តិសិទ្ធបើប្រើដើម្បីលៀបសក្ការៈក៏មិនស័ក្តិសិទ្ធដែរនឹងហើយទី4ពេលស្លាប់ដឹងហើយថាអ្នកស្លាប់មិនមានអីយកទៅទេជួនកាលញាតិមិត្តបងប្អូនយកសម្លៀកបំពាក់យកទៅចែកអ្នកផងឬក៏ធ្វើឧទ្ទិសចំពោះអ្នកមានសិលហើយឧទ្ទិសទៅឲ្យពពួកញាតិតើដល់ឬទេហើយបើធ្វើចំពោះអ្នកអត់សិលដល់ដែរឬទេពាក្យថាដល់ណាបងប្អូនមិនមែនបុណ្យរបស់យើងនឹងហោះទៅឲ្យពួកប្រែទេពីព្រោះបុណ្យដែលពពួកប្រែត្រូវទទួលបានគឺបុណ្យផ្នែកអនុមោទនាឧទាហរណ៍មានអ្នកទេសនាខ្លះរាល់ថ្ងៃអ្នកបកាយវោហារមួយចំនួនបដិសេធរឿងការចែកបុណ្យនឹងអនុមោទនាបុណ្យមកពីគាត់មិនតន់យល់ពាក្យនឹងពិតប្រាកដគាត់លើកតែពាក្យថាបុណ្យអ្នកណាធ្វើនៅនឹងបានមិនដែរអ្នកណាធ្វើចែកគ្នាបានជាការពិតបុណ្យអ្នកណាធ្វើនៅតែជារបស់នៅនឹងឧទាហរណ៍អាត្មានិយាយដាក់ record ចូលនៅក្នុង recorder ហ្នឹងហើយយកទៅផ្សាយតាមវិទ្យុឧទាហរណ៍ចឹងចុះសំឡេងអាត្មាត្រូវបានរលត់ឈឹងនៅកន្លែងហ្នឹងណាយកទៅផ្សាយតាមវិទ្យុចេញពីវត្ថុទៅសួរថាវាចេញទៅតាមណាតាមពិតសំឡេងនោះបានរលត់នៅក្នុងវត្ថុនឹងឯងវាក្រាន់តែជាចរន្តប៉ុណ្ណោះទេដែលទៅតាមរលកអាកាសធាតុវាអត់មានសំឡេងណាទៅទេបើចេះតែសំឡេងនឹងផ្សាយចេញពីប៉ុស្តិ៍ទៅម្លេះថ្លង់ស្ដាប់អីគ្នាមិនបានទេប៉ុន្តែសំឡេងអត់បានចេញទៅទេលុះត្រាតែអ្នកនោះចាប់វត្ថុខ្លួនឯងបើករាវប៉ុស្តិ៍ឲ្យចំហើយស្ដាប់ទៅនោះនឹងបានលើសំឡេងអាត្មាហើយសួរថាតើសំឡេងដែលចេញពីអាត្មាទៅនឹងដែលចេញពីវត្ថុនឹងជាសំឡេងអាត្មាឬក៏សំឡេងវត្ថុរបស់ខ្លួនឯងជាសំឡេងវត្ថុរបស់ខ្លួនឯងព្រោះខ្លួនឯងបានបើកហើយក៏ទទួលបាននឹងមិនមែនទទួលបានសំឡេងពិតទេណាគ្រាន់តែជាចំហាយតែប៉ុណ្ណោះតែវាតាកទួងនឹងអ្នកនោះបើកវត្ថុផងយ៉ាងណាមិញសេចក្តីល្អនៅក្នុងបុគ្គលម្នាក់កាលណាចែកទៅដល់បុគ្គលម្នាក់លុះតែបុគ្គលនោះមិនមានសេចក្តីច្រណែនមានចិត្តទួទន់ទៅអាចត្រេកអរជាមួយនឹងអ្នកធ្វើល្អបានឧទាហរណ៍ថាកូនម្នាក់ដឹងគុណមាតាបិតាណាណាកូនម្នាក់ដឹងគុណឪពុកម្តាយជាកូនល្អជាសិស្សល្អដល់តែយើងឃើញគំរូល្អចឹងយើងត្រេកអរតាមអូគាត់នឹងល្អណាស់ណោះគាត់នឹងចេះធ្វើល្អណាស់ណោះសួរថាចិត្តពេលហ្នឹងដែលយើងចិត្តត្រេកអរតាមសួរថាចិត្តសប្បាយចិត្តអត់សប្បាយចិត្តចុះប្រសិនបើចិត្តយើងនឹងទៅចំណែនវិញស្អីវាខាន់បើស្អីណាវាចូលអីវាធ្វើចឹងសួរថាតើសេចក្តីល្អរបស់មនុស្សល្អនោះបានជាឥទ្ធិពលដល់នរនោះដែរឬអត់អត់មានទេ
ម៉ាស៊ូអត់ឆ្លើយអីម៉ាត់ទេណាស្ដាប់យល់ទេម៉ានិយាយហ្នឹងណាឧទាហរណ៍ម្យ៉ាងទៀតការឧទ្ទិសបុណ្យហ្នឹងចេះឧទាហរណ៍ថាបងប្អូនមិនដឹងថាអ្នកនៅភ្នំពេញទាំងអស់ឬក៏មកពីខេត្តខ្លះទេមានមកពីខេត្តខ្លះទេហ្នឹងណាឪពុកម្ដាយខំបញ្ជូនប្រាក់ឲ្យកូនយកមករៀននៅភ្នំពេញឧទាហរណ៍អញ្ចឹងចោះនៅពេលដែលកូនមកដល់ភ្នំពេញកូនបានប្រាប់ទៅម្ដាយវិញថាណាកូនបានប្រាប់ទៅម្ដាយវិញថាម៉ែពុកខ្ញុំបានជួបអ្នកគ្រូមួយគាត់ចិត្តល្អណាស់គាត់ជួយកូនកន្លែងស្នាក់នៅក៏គាត់ជួយសម្រួលឲ្យកូនក៏ផ្ដាំដំណឹងហ្នឹងទៅម្ដាយវិញសូមម៉ែត្រេកអរចុះថាកូនបានសុខទេម៉ែនៅឲ្យស្រុកសុបាយចិត្តអត់សុបាយចិត្តអត់សុបាយចិត្តសួរថាតើគាត់បានមកសុខជាមួយយើងនេះទេអត់ទេចុះសេចក្តីសុខរបស់គាត់ព្រោះអ្វីព្រោះបានលឺណាលឺដំណឹងកូនជាទីស្រឡាញ់បានសេចក្តីសុខអញ្ចឹងសេចក្តីសុខដែលកើតនៅក្នុងចិត្តគាត់មិនមែនចេញពីយើងទៅឲ្យគាត់ទេមកពីគាត់បើកចិត្តទទួលពីយើងតែប៉ុណ្ណោះឯការដែលគាត់សុខចិត្តគឺមកពីចេះធ្វើទុកក្នុងចិត្តតែបើយើងប្រាប់ទៅដល់ជន់ជាសត្រូវរបស់យើងវិញយើងប្រាប់ថាខ្ញុំបានសុខហើយជន់ជាសត្រូវរបស់យើងអត់សុខទេមែនមែនឥឡូវវាបានទៀតណាហ៎ចំណែននឹងអញ្ចឹងអញ្ចឹងពពួកញាតិទាំងឡាយដែលអនុមោទនាបុណ្យគ្មានបុណ្យយើងនឹងវាហើទៅទេឥឡូវឧទាហរណ៍អាត្មាដូចអាត្មាទេសនាអញ្ចឹងអ្នកខ្លះត្រេកអរនឹងអាត្មាដើរទេសនាអញ្ចឹងហើយទេសនាឲ្យអាត្មាតែងទៅចូលបុណ្យទៅវិញអញ្ចឹងមានអ្នកខ្លះត្រេកអរថាអូលោកលះបងអញ្ចឹងល្អហើយមានអ្នកខ្លះទៀតគេថាអាត្មាភ្លើភ្លើឃើញទេភ្លើភ្លើខំទេសនាអត់យកលុយទេហោតបុលយកអីដើរចង់ងាប់ហោលុយទៅដឹងប្រពន្ធមួយមិនបានគេថាឲ្យអញ្ចឹងឥឡូវប្រសិនបើអ្នកណាអបអសាទរមានន័យថាអំពើអាត្មានឹងបានជាឥទ្ធិពលទៅដល់គេហ่ะគេបានចំណែកត្រេកអរជាមួយនឹងអាត្មាដែរចុះបើសិនជាកំណត់នឹងមកតើអំពើរបស់អាត្មានឹងបានជាឥទ្ធិពលល្អដល់គេខ្លះទេអត់ទេយ៉ាងណាប៉ុនអញ្ចឹងអញ្ចឹងបានពពួកប្រែតទាំងឡាយនឹងមិនមែនចេះតែបានទៀតវាទល់តែអ្នកណាចេះអនុមោទនាពេលអនុមោទនាគឺប៉ុននឹងវាកើតផុសចេញពីចិត្តរបស់ខ្លួនឯងតែប៉ុណ្ណោះការចែកប៉ុនមិនខុសពីការចម្លងទានមួយទៅទានមួយទេយើងមានទានមួយអ្នកដតីគឺសុំចម្លងយើងក៏អុជឲ្យគេប៉ុន្តែសួរតែពេលឆេះតើឆេះនឹងឆេះទានណាគឺទានរបស់គេនឹងឯងបើគេអត់មានប្រឆេះបើគេអត់មានសាច់ទានគេអត់មានឆេះទេភ្លើងរបស់យើងគ្មានអាចឆេះឲ្យគេបានទេហើយបងសួរទៀតថាចុះបើឲ្យដល់អ្នកអបសិលពាក្យថាអ្នកអបសិលគឺអ្នកប្រព្រឹត្តអាក្រក់ឲ្យដល់អ្នកអបសិលប្រែតនឹងទទួលអនុមោទនាអត់បានឧទាហរណ៍ថាដូចលាម៉ែមករៀនតដែលម៉ែនឹងលឺកូនមករៀនភ្នំពេញស្រាប់តែកូនទៅសែបគប់មិត្តអាក្រក់ទៅពឹងមនុស្សអាក្រក់ទៅពឹងមនុស្សជក់ម៉ាជាដើមដំណឹងនឹងលឺទៅដល់ម៉ែម៉ែត្រេកអរជាមួយទេត្រីអរជាមួយទេយ៉ាងណាមិញពពួកញាតជាប្រែតដូចគ្នាកាលណាបើដឹងថាញាតនេះទៅធ្វើជាបុណ្យជាមួយមនុស្សអាក្រក់ទៅធ្វើជាមួយចោរទៅធ្វើជាមួយមនុស្សផឹកស្រានៅនោះតោមនោះអត់សប្បាយចិត្តបើកាលណាអត់សប្បាយចិត្តសេចក្តីត្រីអរអត់កើតឡើងកាលណាសេចក្តីត្រីអរកើតអត់កើតឡើងបុណ្យកុសលនោះក៏មិនអាចជួយឲ្យអ្នកនោះបានរួចពីសេចក្តីទុក្ខដែរនឹងមួយទៀតហើយទី5បងសួរថា
ពេល50ពិចារណាធัวអីប្រពន្ធអត់មានបានប្រាប់ថាម៉េចទេណាបងអូនហែពិចារណាអីក៏ពិចារណាទៅកុំអោយតសាលវ័នឡំលាវទៅបានហើយធัวអីក៏បានដែរអោយតែប្រព្រឹត្តទៅដើម្បីសេចក្តីសង់វេកតែប៉ុណ្្នឹងឯងអោយតែកើតបនកសល់ហ្នឹងអស់អស់ហើយណាប៉ុណ្្នឹងខ្មែរឈប់ទៅទៀតទៅទៀតថ្ងៃក្រោយហៅមកស្ដាប់លេងមកអង្គុយយូរពេកមែនទេហ្នឹងអាណែភាសិតមួយគេថាអញ្ចេះមើលអ្វីនិយាយអ្វីចេះតែបានទោះម៉ោងប៉ុន្មានមិនបាច់ខំអានច្បាប់ឬស្ដាប់ព្រះសទ្ធំមួយម៉ោងយ៉ាប់ទ្រាំអ្វីម្លេះណាឥឡូវវាចូលដល់រឿងយើងហើយវាចុកជើងអូចុកមែនទេឥឡូវសាឲ្យអង្គុយវាយកទេបើខ្ញុំយូរជាងនឹងឲ្យអង្គុយមើលប្រដាល់បើខ្ញុំយូរជាងនឹងមែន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 ឲ្យអង្គុយតភាកបើខ្ញុំយូរជាងនឹងម៉ែដេញទៅដេញទៅផងហ្នឹងអាជួបគ្នាម្ដងហ៎ណាចង់ស្មានសំណួរសួរថាតើហេតុអ្វីបានជាមនុស្សមុនស្លាប់អាចារ្យឬមួយក៏ព្រះសង្ឃបានឲ្យបុគ្គលដែលជិតស្លាប់នោះនឹងទិញពាក្យថាពុទ្ធោវុទ្ធោហើយនឹងតាំងអារម្មណ៍ឲ្យស្ងប់ណាសូមអរគុណនឹងឲ្យម៉េចបានងន់ងប់ឲ្យទិញពុទ្ធោពុទ្ធោហេតុនឹងវាមានមូលហេតុឲ្យតាំងចិត្តឲ្យស្ងប់ចុះអញ្ចឹងអ្នកដែលស្លាប់អត់មានអាចារ្យឲ្យពុទ្ធោវាមិនកុនដែរទេអានេះវាក្រាន់តែជាការជួយបន្តបន្សំទេណាបងបើរៀនពីកម្មពាក្យថាកម្មផលកម្មផលនឹងសួរថាមនុស្សប្រមាណអ្នកយល់ពាក្យហ្នឹងកម្មដែលត្រូវរៀននឹងមានចតុកៈនឹងវាដល់ទៅជាង10ឯណោះហើយក្នុងមួយមួយនោះវាចែកទៅគ្រប់បរមត្ថធម៌ទាំងអស់កម្មខ្លះគេហៅថាអសន្នកម្មកម្មខ្លះហៅថាពហុលកកម្មវាមានពាក្យច្រើនអញ្ចឹងហើយដឹងពយល់ពេលហ្នឹងវាមិនអស់រឿងឯប៉ុន្តែខណៈពយល់ថាដោយសារពេលក្រោយពីស្លាប់វាត្រូវមានបដិសន្ធិប្រសិនបើចិត្តរវើរវាយពេលមុនស្លាប់កំណើតថ្មីមិនល្អទេជួនកាលកើតមកឈួតវិកលវិការក៏មានដែរនឹងបើចិត្តមិនស្ងប់ឃើញទេឬក៏អាចទៅអបាយភូមិក៏បានដែរបើចិត្តមិនស្ងប់ដូច្នេះហើយបានជាលោកអ្នកសិក្សាឃើញថាដំណើរដែលត្រូវចេញចាកពីលោកនេះត្រូវតែជាដំណើរស្ងប់ពីព្រោះដំណើរឆ្លងលោកឆ្លងលោកគឺឆ្លងជាតិកំកំណើតហ្នឹងអាយ៉ាងប៉ុណ្ណឹងហ៎ហ៎សួរបន្តិចហ្នឹងឯងបើមកត្រាំបន្តិចទៀតទៅអញ្ចឹងបងចាស់ខ្ញុំកណាលឺគេនិយាយថាបើថ្វាយគុំប្រាប់បិទភ្នែកហ្នឹងខ្វាក់ភ្នែកយ៉ាងកណាចង់ដឹងអញ្ចឹងហើយអ្នកមើលអសរធរហ្នឹងយើងធម្មតាយើងអត់រៀនធរអញ្ចឹងយើងមើលអសរបាត់ទេអសរធរវាមិនដូចអសរធម្មតាអញ្ចឹងកណាអាចមើលខុសអញ្ចឹងណាហើយគេថាគោខ្វាក់ភ្នែកដែរអញ្ចឹងខ្ញុំកណាចង់ដឹងតាមព្រះអង្គចា៎ហ្នឹងហើយអាហ្នឹងគេចេះតែថាណា
កុំឲ្យតែយើងថារឿងបាត់ភ្នែកនឹងបាត់បើកវាមិនមែនណាហ្នឹងគេថាអញ្ចឹងពិបាកនិយាយដល់ណាឥឡូវថាវាមិនអញ្ចឹងទេឆ្លើយអញ្ចឹងត្មងទៅឆ្លើយថាវាមិនអញ្ចឹងទេណាហើយដូចអសរធัวអញ្ចឹងតាមពិតមកពីមនុស្សទាំងឡាយយល់ថាកម្ពីនឹងឯងជាធัวតាមពិតកម្ពីមិនមែនធัวទេអសរក៏មិនមែនធัวដែរយើងដឹងហើយតាកដាស់តាហើយយកទឹកខ្មៅយកទៅសរសេរតាមានវាចេញធัวមកពីណាគេទៅផលិតតាមិនអញ្ចឹងណាឧទាហរណ៍ថ្មឧទាហរណ៍មួយងាយយល់ថាផែនទីប្រទេសកម្ពុជានៅពេលលោកគ្រូយកមកបង្រៀនសិស្សគេមិនអាចលើកផែនដីទាំងមូលយកមកបង្រៀនកើតទេមិនអាចលើកយកប្រទេសខ្មែរយកមកបង្រៀនកើតតែគេលើកផ្ទាំងក្រដាស់មួយយកមកគូអញ្ចឹងណាអ្នកខ្លះថាអូបើឆេះកពីបាបងប់ឯងចឹងអញ្ចឹងបើឆេះផែនទីនឹងឆេះដីខ្មែរងប់ឯងយល់ទេអញ្ចឹងផែនទីគ្រាន់តែជាក្រដាស់មួយសន្លឹកប៉ុន្តែគេគូដឹងទាំងអស់នេះនេះខេត្តកំពង់ឆ្នាំងនេះខេត្តពោធិ៍សាត់នេះខេត្តបាត់ដំបងគេចូលបានទេបានយ៉ាងណាមិញកម្ពីធัวគ្រាន់តែជាអក្សរចង្អុលបង្ហាញធัวឯធัวពិតប្រកបនៅនេះឧទាហរណ៍ខុធัวសរសេរថាខន្តីសួរថាខន្តីនៅក្នុងសភៅឬក៏នៅក្នុងចិត្តអធัวនិយាយសភៅធัวនិយាយថាមេត្តាការរាប់អានសួរថាសភុធនឹងចេះទៅរាប់អានគេទេអត់ទេចិត្តមនុស្សទេដែលមានសណ្ដានចិត្តរាប់អានករណាការអាណិតអសូរសួរថាសភុធនឹងចេះទៅអាណិតគេទេអត់ទេគឺនៅក្នុងចិត្តដូច្នេះសភុធអានឹងដោយសារកាត់អត្តន័យធัวប្រសិនបើធัวនៅក្នុងសភុម្លេះសំអ្នកទាំងឡាយឲ្យតែបើកសភុឃើញធัวទាំងអស់គ្នាចេះធัวទាំងអស់គ្នាអត់ទេអ្នកខ្លះអានហើយយល់អ្នកខ្លះអានហើយអត់យល់ពីព្រោះធម៌មិនត្រូវបានឃើញដោយភ្នែកទេធម៌ត្រូវឃើញដោយបញ្ញាអញ្ចឹងណានឹងកំភៃអីគេថានឹងមិនត្រូវទេហ្នឹងហើយពាក្យសោតខុសសោតត្រូវដោយអចេតនាអត់មានបញ្ហាអីទេហ្នឹងហើយអត់មានបញ្ហាអីទេពីព្រោះបាបឬបុណ្យសម្រេចនៅលើផ្លូវចិត្តទោះបីជាចេះស្ទាត់ហើយយកធัวនឹងយកទៅធ្វើអាក្រក់ក៏នៅតែបាបអ្នកខ្លះសម្រេចគុណធัวមិនបាច់ចេះធัวមួយម៉ាត់ក៏បានដែរឲ្យតែយល់ពុទ្ធមានទូនាទីសំខាន់គឺសម្ដែងឲ្យយល់ហើយមិនមែនថាអូឲ្យតែអ្នកចេះទេសនាសូត្រសម្មាសម្មានឹងស្ទាត់សិតឡើងឋានសួគ៌មិនមែនទេលោកធ្លាក់នរកមកកោជឿនៅសម័យព្រះមើកបិលមច្ឆៈនោះលោកទេសនារៀនពុទ្ធសាសនាចេះ៣ដកទាំងអស់ទេសនាមានសិស្សរាប់គណៈប៉ុន្តែខ្លួនឯងធ្វើខូចទីមផុតធ្លាក់នរកដល់ហងៃបាត់ងើបមកវិញផងហ្នឹងហើយបាត់ណេះចឹងហើយល្អអស់ហើយណាចាប់ហ៎ចាប់ហ៎ចាប់មែនទេណាបងប្អូនក្រោយទៅកំពីលមូលលមូលខូចខ្លួនហ្នឹងហើយថាតតទៀតតទៀតដោយសារស្រឡាញ់អ្នកគ្រូទេកុំនៅទេកុំដោយសារអាត្មាទៅអស់បាត់ហ៎ហ្នឹងហើយសូមអនុមោទនីទោះឯណាដែល
ខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាហ្នឹងហើយឥឡូវបងប្អូនតាំងចិត្តបន្តិចទៀតណាអនុមោទនាបុណ្យចុងក្រោយសូមអនុមោទនាឮតិចមើលនេះពាក្យសាធុហ្នឹងណាចង់ដឹងឯងមានរឿងមួយនិយាយរឿងក្រៅបជីមួយចានិយាយមានបរោះម្នាក់ហ្នឹងមានប្រពន្ធបរោះហ្នឹងមាត់ក្អូបបើកមាត់និយាយមកក្អូបទៅមកឯមាត់យើងគ្រប់គ្នាមិនបើមិនដាក់ខលកែទេបែបហ្នឹងដល់ពេលទៅបួសដល់ទៅបួសបាត់ទៅព្រះរាជាយកប្រពន្ធហ្នឹងទៅនៅក្នុងវាំងព្រះរាជាបានការឈូកមកចែកម្នាក់មួយម្នាក់មួយម្នាក់មួយស្រីស្នំទាំងអស់ហ្នឹងឲ្យនាងប្រពន្ធហ្នឹងពីដើមពីតួមនាងហ្នឹងសើចសប្បាយតែព្រះរាជាចូលចិត្តស្រឡាញ់ហ្នឹងបានយកការឈូកហ្នឹងឲ្យដល់ពីស្រាប់តែហិតការឈូកទៅនឹកឃើញមាត់ប្តីទៅបងវាធ្លាប់ក្អូបមាត់ប្តីហ្នឹងណាហ្នឹងអាហើយដល់អញ្ចឹងទៅប្រាប់ព្រះរាជាមិនជឿមិនដែលមាត់អាណាក្អូបទេបងបានមិនជឿទៅមន្តលោកមកមន្តព្រះមកផងមន្តវិខខនឹងផងឲ្យពិសោធន៍មើលឆាន់ហើយនិមន្តវិខខនឹងឲ្យសម្ដែងធัวហើយដាក់ក្នុងកតុបមួយយកការយកអីចេញទាំងអស់គ្រាន់តែលោកចាប់ផ្ដើមសម្ដែងធัวក្អូបទេមកហើយបានសួរព្រះសម្មាសម្ពុទ្ធថាមកពីដើមមកមុននឹងសម្ដែងធัวលោកតែងតែនមស្ការ3ចប់ហើយស្ដាប់ធัวតែងតែពោលពាក្យសាធុយ៉ាងពីរោះណាស់ណាចង់បាត់ជាតិក្រោយមាត់ក្អូបសាធុឲ្យពីរោះបន្តិចសាធុហ្នឹងហើយណាក្រដាស់មិញទៅណាណាឥឡូវប្រាក់បូជាវត្ថុថ្ងៃនេះបានច្រើនណាស់បាន850,000រៀលហើយនឹង120ដុល្លារហ្នឹងឥឡូវដើម្បីឲ្យបានជាប្រយោជន៍តទៅទៀតលុយជាដុល្លារហ្នឹងអាត្មាទុកបង់ប៉ុស្តិ៍ផ្សាយធនភ្នំពេញហ្នឹងណាពួកផ្សាយគេយកលុយដែរមិនអត់យកទេណាអញ្ចឹងឈ្មោះថាបងប្អូនថ្ងៃនេះក៏បានចូលរួមចំណែកជួយផ្សាយធัวប៉ុស្តិ៍102ចុច5ប៉ុស្តិ៍តលេព្រឹកណាងាហើយនៅក្នុង850,000នេះដក300,000សម្រាប់ជួយទឹកភ្លើងណាគណៈទុកប្រាក់ណាហ25ដុល្លារគេសម្រាប់ទឹកភ្លើងអត់អីទេថ្មចូលថែមទៀតទេមិនអីទេណាងាទឹកភ្លើងសម្រាប់គាត់នឹងហើយនៅសល់550,000ទៀតអាត្មាទុកដាក់ក្នុងមេនិធិសម្រាប់ឧបត្ថម្ភប្រសង់សិក្សារៀនសូត្រណាហ្នឹងហើយបែងចែកទៅតាមចំណែកហ្នឹងជាបនជាកុសលទាំងអស់គ្នាបើណាសូមអនុមោទនាI'm sorry.
102.5 រាល់ថ្ងៃម៉ោង5ម៉ោង5 15នាទីតែប៉ុស្តិ៍នឹងឥឡូវយើងពិបាកបន្តិចនៅស្ដាប់អរថ្ងៃហើយអញ្ចឹងអូនសង្ចាន់ថាបានប្រមូលលុយពីបងប្អូនយុវសិស្សទាំងអស់ហើយនិងបងប្អូនស្រីប្រុសទាំងអស់ពុទ្ធបរិស័ទនៅទីនេះបានចំនួន$8បូកនៅលុយខ្មែរ218,000រៀលសូមសូមអនុមោទនាអញ្ចឹងបងសូមអនុមោទនាលឺលឺសាធុអញ្ចឹងបានបនច្រើនណាស់យើងងែកនេះទាំងអស់គ្នាទៀតណាຕົកសិនអញ្ចឹងយើងប្រមូលបនកុសលនេះដើម្បីនឹងជូនមគ្គផលទៅដល់មេត្តាបៃតាយើងទាំងអស់គ្នាទេណាសូមជូនមគ្គផលចាំពោះទៅដល់មេត្តាបៃតាគុណគ្រូឧបជាហាយាចាគុណញាតិកាគ្រប់ទីសំដានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានមគ្គផលកុសលថ្កើងថ្កាន សូមសោកសែងសានដល់ឋានផុតទុក្ខសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសានបានសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងសូមឲ្យព្រះពុទ្ធសាសនារងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាខ្យាមុនីសម្ពុទ្ធទ្រង់ត្រាងថាណត្ថិសន្តិបរិង្គសុខំពុំមានសេចក្តីសោកដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាបុណ្យកុសលyes, va a ser el tercero, y el tercero va a ser el tercero.
ตัดแข่งแทนตัวเอง
ារោគីទៅវាតែយត់ពីកម្មបាទតើតាមតែគិតខ្លួនទៅទេជាការលោកឡើងទៅបាទតើតើខ្លួនឯងទៅចឹងទៅថតទៅបាទតើប្រាប់ថាប្រទេសនោះទៅទៅទៅការក្រោមទៀតមានទៅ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 អូតាមដល់ហើយបើតាមទៅយកទៅដាក់ទៅឡើងណាកែដែលបាញ់ទៅសោះនឹងឯងហើយបានទទួលមុនកែទៀតដូចនេះត្រង់ទៅយកខ្សែរងទៅទៅដល់ចឹងហើយក៏ត្រង់មកសោះជាអ្នកគោកែកែណៃអូបានទីបោះឯងទាំងអស់បានមកតែចាប់តែការជួយមួយនៅសកលការរីយតែជួយចិត្តក៏តែបាត់ចិត្តខ្លាំងតែតាមទៅដល់ពេលបាត់ចិត្តខ្លាំងតែជួយទៅបាត់ហើយណាស់ក្រោយតែសត្វទៅបាត់ទៅបាត់ទៅចូលទៅតែបាត់ទៅវិញចឹងបានចាប់តែបរោដាក់ពីជាទីតបបាត់ទៅបាត់ទៅទៅពេលបងរត់ទៅទៅទៅគឺលើតែថាជាជឿទៅតើបាទខ្ញុំស្ដៀងបាត់ផងកោចចឹងបងចាប់ទៅបាត់ចាប់តែបាត់ដូចចាប់បាត់ចាប់ទៅលើតែបាទយើងចាំឲ្យចាប់ព្រោះវាជាប្រព័ន្ធបាត់លើកត់លើមួយទៀតផងសិក្សាមួយនេះមកទៅបាត់តែតែប្រលេតណាដល់បាត់ចាប់តែតែគាត់ទៅដល់បាត់ទៅដល់បាត់ចាប់ចឹងទៀតតែគាត់ក៏តាមតែកោចនៅតែប្រកាសតាមលេខទៅដែរទៅអាចតែទៅទៅទៅចឹងទៅតែបើកុំពីរបស់ផ្សេងទេយើងអត់ដែលរកថាផ្សេងទេប្រហែលថាកម្មការបានបេតតទៅនេះផាត់អត់ទេអូប្រាក់ទៅដល់ការទីលើមកដល់ទេទៅទៅកន្លែងណាចង់ការកន្លែងណាចង់ទៅត្រឡប់ទៀតវិញកន្លែងណាកន្លែងជឿទៅណាតែអត់ទៅដល់លើកោតតាមកោតមកលើកោតតាមកោតទៀតទៀតហើយតែយើងតែដែរតែប្រតែខ្លួនយើងអត់ទៅដែរអត់ដែរទៅវិញយើងខ្លួនឯងថាតើដល់លើកោតត្រូវតែយើងយើងកោតខ្លួនទេបើទៅចិត្តកោតឡើងយើងចិត្តចង់និយាយមកយើងថាទៅមើលបើដែរថាប្រៃកោតតោះកោតបាត់ដែរបើតែឡើងទីស្បែកស្បែកកោតខ្លួនទៅផងដែរតែបាយតែបាយចិត្តតថាចិត្តមកបាយទៅបាយចិត្តតែបាយទៅបាយទៅមានមកទៅបាយតែក៏មានផងទីក៏មានប្រតិកម្មបាយនេះស្អាតតែទីក៏ទៅរបស់មកទៅដល់យើងទៅសាកាន់សម័យនោះពេលដែលភិក្ខុសង្ឃចូលទៅប្រតិបត្តិធម៌ក្នុងព្រៃពួកអមនុស្សទាំងឡាយនឹងចេះតែបៀតបៀនភិក្ខុសង្ឃហើយស្ដេចចារតមហារាជការទាំង4
ក៏បានមកទូលព្រះអង្គថាសូមព្រះអង្គបង្រៀននៅអាដានិយសូត្រនេះដល់ភិក្ខុទាំងឡាយកាលណាភិក្ខុទាំងឡាយស្វាធ្យាយនៅអាដានិយសូត្រនេះពពួកទេវតានឹងឲ្យដំណឹងដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងចាប់សេនាទេវតាមកចាប់អមនុស្សខូចខូចប៉ុន្តែក្នុងអត្តកថាបញ្ជាក់ថាទល់តែស្វាធ្យាយដោយចិត្តល្អដោយចិត្តមិនលោភលន់ទើបស័ក្តិសិទ្ធិបើប្រើដើម្បីលាភសក្ការៈក៏មិនស័ក្តិសិទ្ធិដែរនឹងហើយទី4ពេលស្លាប់ដឹងហើយថាអ្នកស្លាប់មិនមានអីយកទៅទេជួនកាលញាតិមិត្តបងប្អូនយកសម្លៀកបំពាក់យកទៅចែកអ្នកផងឬក៏ធ្វើអតិសចំពោះអ្នកមានសិលហើយអតិសទៅឲ្យពពួកញាតិតើដល់ឬទេហើយបើធ្វើចំពោះអ្នកអត់សិលដល់ដែរឬទេពាក្យថាដល់ណាបងប្អូនមិនមែនបុណ្យរបស់យើងនឹងហោះទៅឲ្យពួកប្រែទេពីព្រោះបុណ្យដែលពពួកប្រែតត្រូវទទួលបានគឺបុណ្យផ្នែកអនុមោទនាឧទាហរណ៍មានអ្នកទេសនាខ្លះរាល់ថ្ងៃអ្នកបកាយវោហារមួយចំនួនបដិសេធរឿងការចែកបុណ្យនឹងអនុមោទនាបុណ្យមកពីគាត់មិនតន់យល់ពាក្យនឹងពិតប្រាកដគាត់លើកតែពាក្យថាបុណ្យអ្នកណាធ្វើនៅនឹងបានមិនដែរអ្នកណាធ្វើចែកគ្នាបានជាការពិតបុណ្យអ្នកណាធ្វើនៅតែជារបស់នៅនឹងឧទាហរណ៍អាត្មានិយាយដាក់ record ចូលនៅក្នុង recorder ហ្នឹងហើយយកទៅផ្សាយតាមវិទ្យុឧទាហរណ៍ចឹងចុះសំឡេងអាត្មាត្រូវបានរលត់ឈឹងនៅកន្លែងហ្នឹងណាយកទៅផ្សាយតាមវិទ្យុចេញពីវិទ្យុទៅសួរថាវាចេញទៅតាមណាតាមពិតសំឡេងនោះបានរលត់នៅក្នុងវិទ្យុហ្នឹងឯងវាគ្រាន់តែជាចរន្តប៉ុណ្ណោះទេដែលទៅតាមរលកអាកាសធាតុវាអត់មានសំឡេងណាទៅទេបើចេះតែសំឡេងនឹងផ្សាយចេញពីប៉ុស្តិ៍ទៅម្លេះថ្លង់ស្ដាប់អីគ្នាមិនបានទេប៉ុន្តែសំឡេងអត់បានចេញទៅទេលុះត្រាតែអ្នកនោះចាប់វិទ្យុខ្លួនឯងបើករាវប៉ុស្តិ៍ឲ្យចំហើយស្ដាប់ទៅនោះនឹងបានឮសំឡេងអាត្មាហើយសួរថាតើសំឡេងដែលចេញពីអាត្មាទៅនឹងដែលចេញពីវិទ្យុនឹងជាសំឡេងអាត្មាឬក៏សំឡេងវិទ្យុរបស់ខ្លួនឯងជាសំឡេងវិទ្យុរបស់ខ្លួនឯងព្រោះខ្លួនឯងបានបើកហើយក៏ទទួលបាននឹងមិនមែនទទួលបានសំឡេងពិតទេណាគ្រាន់តែជាចំហាយតែប៉ុណ្ណោះតែវាតាកទួងនឹងអ្នកនោះបើកវិទ្យុផងយ៉ាងណាមិញសេចក្តីល្អនៅក្នុងបុគ្គលម្នាក់កាលណាចែកទៅដល់បុគ្គលម្នាក់លុះតែបុគ្គលនោះមិនមានសេចក្តីច្រណែនមានចិត្តតួទន់ទៅអាចត្រេកអរជាមួយនឹងអ្នកធ្វើល្អបានឧទាហរណ៍ថាកូនម្នាក់ដឹងគុណមាតាបិតាណាណាកូនម្នាក់ដឹងគុណឪពុកម្ដាយជាកូនល្អជាសិស្សល្អដល់តែយើងឃើញគំរូល្អអញ្ចឹងយើងត្រេកអរតាមអូគាត់នឹងល្អណាស់ណោះគាត់នឹងចេះធ្វើល្អណាស់ណោះសួរថាចិត្តពេលហ្នឹងដែលយើងចិត្តត្រេកអរតាមសួរថាចិត្តសប្បាយចិត្តអត់សប្បាយចិត្តចុះប្រសិនបើចិត្តយើងនឹងទៅចំណែនវិញស្អីវាខាន់បើស្អីណាវាជោអីវាធ្វើអញ្ចឹងសួរថាតើសេចក្តីល្អរបស់មនុស្សល្អនោះបានជាឥទ្ធិពលដល់នៅនោះដែរឬអត់អត់មានទេម៉ាសួរអត់ឆ្លើយអីមួយម៉ាត់ទេណាស្ដាប់យល់ទេម៉ានិយាយហ្នឹងឧទាហរណ៍មួយយ៉ាងទៀតការឧទ្ទិសបុណ្យហ្នឹងចេះឧទាហរណ៍ថាបងប្អូនមិនដឹងថាអ្នកនៅភ្នំពេញទាំងអស់ឬក៏មកពីខេត្តខ្លះទេមានមកពីខេត្តខ្លះទេហ្នឹងឪពុកម្ដាយខំបញ្ជូនប្រាក់ឲ្យកូនយកមករៀននៅភ្នំពេញឧទាហរណ៍អញ្ចឹងចុះនៅពេល
ដែលកូនមកដល់ភ្នំពេញកូនបានប្រាប់ទៅម្ដាយវិញថាណាកូនបានប្រាប់ទៅម្ដាយវិញថាម៉ែពុកខ្ញុំបានជួបអ្នកគ្រូមួយគាត់ចិត្តល្អណាស់គាត់ជួយកូនកន្លែងស្នាក់នៅក៏គាត់ជួយសម្រួលឲ្យកូនក៏ផ្ដាំដំណឹងហ្នឹងទៅម្ដាយវិញសូមម៉ែត្រេកអរចុះថាកូនបានសុខទេម៉ែនៅឲ្យស្រុកសុបាយចិត្តអត់សុបាយចិត្តអត់សុបាយចិត្តសួរថាតើគាត់បានមកសុខជាមួយយើងនេះទេអត់ទេចុះសេចក្តីសុខរបស់គាត់ព្រោះអ្វីព្រោះបានលឺណាលឺដំណឹងកូនជាទីស្រឡាញ់បានសេចក្តីសុខអញ្ចឹងសេចក្តីសុខដែលកើតនៅក្នុងចិត្តគាត់មិនមែនចេញពីយើងទៅឲ្យគាត់ទេមកពីគាត់បើកចិត្តទទួលពីយើងតែប៉ុណ្ណោះឯការដែលគាត់សុខចិត្តគឺមកពីចេះធ្វើទុកក្នុងចិត្តតែបើយើងប្រាប់ទៅដល់ជន់ជាសត្រូវរបស់យើងវិញយើងប្រាប់ថាខ្ញុំបានសុខហើយជន់ជាសត្រូវរបស់យើងអត់សុខទេមែនមែនឥឡូវវាបានទៀតណាហ៎ចំណែននឹងអញ្ចឹងអញ្ចឹងពពួកញាតិទាំងឡាយដែលអនុមោទនាបុណ្យគ្មានបុណ្យយើងនឹងវាហើទៅទេឥឡូវឧទាហរណ៍អាត្មាដូចអាត្មាទេសនាអញ្ចឹងអ្នកខ្លះត្រេកអរនឹងអាត្មាដើរទេសនាអញ្ចឹងហើយទេសនាឲ្យអាត្មាតែងទៅចូលបុណ្យទៅវិញអញ្ចឹងមានអ្នកខ្លះត្រេកអរថាអូលោកលះបងអញ្ចឹងល្អហើយមានអ្នកខ្លះទៀតគេថាអាត្មាភ្លើភ្លើឃើញទេភ្លើភ្លើខំទេសនាអត់យកលុយទេហូតតបុលយកអីដើរចង់ងាប់ហូរលុយទៅដឹងប្រពន្ធមួយមិនបានគេថាឲ្យអញ្ចឹងឥឡូវប្រសិនបើអ្នកណាអបអសាទរមានន័យថាអំពើអាត្មានឹងបានជះឥទ្ធិពលទៅដល់គេហ่ะគេបានចំណែកត្រេកអរជាមួយនឹងអាត្មាដែរចុះបើសិនជាញាគំនិតនឹងមកតើអំពើរបស់អាត្មានឹងបានជះឥទ្ធិពលល្អដល់គេខ្លះទេអត់ទេយ៉ាងណាប៉ុនអញ្ចឹងអញ្ចឹងបានពពួកប្រែទាំងឡាយនឹងមិនមែនចេះតែបានទៀតវាទល់តែអ្នកណាចេះអនុមោទនាពេលអនុមោទនាគឺបននឹងវាកើតផុសចេញពីចិត្តរបស់ខ្លួនឯងតែប៉ុណ្ណោះការចែកបនមិនខុសពីការចម្លងទៀនមួយទៅទៀនមួយទេយើងមានទៀនមួយអ្នកដតីគឺសុំចម្លងយើងក៏អុជឲ្យគេប៉ុន្តែសួរតែពេលឆេះតើឆេះនឹងឆេះទៀនណាគឺទៀនរបស់គេនឹងឯងបើគេអត់មានប្រឆេះបើគេអត់មានសាច់ទៀនគេអត់មានឆេះភ្លើងរបស់យើងគ្មានអាចឆេះឲ្យគេបានទេហើយបងសួរទៀតថាចុះបើឲ្យដល់អ្នកអត់សិលពាក្យថាអ្នកអត់សិលគឺអ្នកប្រព្រឹត្តអាក្រក់ឲ្យដល់អ្នកអត់សិលប្រែតនឹងទទួលអនុមោទនាអត់បានឧទាហរណ៍ថាដូចលាម៉ែមករៀនតដែលម៉ែនឹងលឺកូនមករៀនភ្នំពេញស្រាប់តែកូនទៅសែបគប់មិត្តអាក្រក់ទៅពឹងមនុស្សអាក្រក់ទៅពឹងមនុស្សជក់ម៉ាជាដើមដំណឹងនឹងលឺទៅដល់ម៉ែម៉ែត្រេកអរជាមួយទេត្រីអរជាមួយទេយ៉ាងណាមិញពពួកញាតជាប្រែតដូចគ្នាកាលណាបើដឹងថាញាតនេះទៅធ្វើជំបុនជាមួយមនុស្សអាក្រក់ទៅធ្វើជាមួយចោរទៅធ្វើជាមួយមនុស្សផឹកស្រានៅនោះតោមនុស្សអត់សុបាយចិត្តបើកាលណាអត់សុបាយចិត្តសេចក្តីត្រីអរអត់កើតឡើងកាលណាសេចក្តីត្រីអរកើតអត់កើតឡើងបុណ្យកុសលនោះក៏មិនអាចជួយឲ្យអ្នកនោះបានរួចពីសេចក្តីទុក្ខដែរនឹងមួយទៀតហើយទី5បងប្អូនសួរថាពេលហែសពពិចារណាធัวអីប្រពន្ធអត់មានបានប្រាប់ថាម៉េចទេណាបងអូនហែពិចារណាអីក៏ពិចារណាទៅកុំឲ្យតសាលវ័នឡំលាវទៅបានហើយធួអីក៏បានដែរឲ្យតែប្រព្រឹត្តទៅដើម្បីសេចក្តីសង់វេកតែប៉ុណ្្នឹងឯងឲ្យតែកើតបុណ្យក៏សល់ហ្នឹងអស់ហើយណាប៉ុណ្្នឹងអាត្មាឈប់ទៅទៀតណា
ទៅទៀតថ្ងៃក្រោយហៅមកស្ដាប់លេងមកអង្គុយយូរពេកមែនទេហ្នឹងអាណែភាសិតមួយគេថាអញ្ចេះមើលអ្វីនិយាយអ្វីចេះតែបានទោះម៉ោងប៉ុន្មានមិនបាច់ខំអានច្បាប់ឬស្ដាប់ព្រះសទ្ធម1ម៉ោងយ៉ាប់ទ្រាំអ្វីម្លេះណាឥឡូវវាចូលដល់រឿងយើងហើយវាចុកជើងអូយចុកមែនទេឥឡូវសារឲ្យអង្គុយវាយកទេមើលខ្ញុំយូរជាងហ្នឹងឲ្យអង្គុយមើលប្រដាល់មើលខ្ញុំយូរជាងហ្នឹងមែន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 ឲ្យអង្គុយតភាកមើលខ្ញុំយូរជាងហ្នឹងម៉ែដេញទៅដេញទៅផងហ្នឹងអាជួបគ្នាម្ដងហ៎ហ៎ចង់ស្មានសំណួរសួរថាតើហេតុអ្វីបានជាមនុស្សមុនស្លាប់អាចារ្យឬមួយក៏ព្រះសង្ឃបានឲ្យបុគ្គលដែលចិត្តស្លាប់នោះនឹងទិញពាក្យថាពុទ្ធោវុទ្ធោហើយនឹងតាំងអរងឲ្យស្ងប់ណាសូមអរគុណនឹងឯម៉េចបានងន់ងប់ឲ្យទិញពុទ្ធោពុទ្ធោហេតុនឹងវាមានមូលហេតុឲ្យតាំងចិត្តឲ្យស្ងប់ចុះអញ្ចឹងអ្នកដែលស្លាប់អត់មានអាចារ្យឲ្យពុទ្ធោវាមិនកន់ដល់ទេអានេះវាក្រាន់តែជាការជួយបន្តបន្សំទេណាបងបើរៀនពីកម្មពាក្យថាកម្មផលកម្មផលនឹងសួរថាមនុស្សប្រមាណអ្នកយល់ពាក្យហ្នឹងកម្មដែលត្រូវរៀននឹងមានចតុកៈនឹងវាដល់ទៅជាង10ឯណោះហើយក្នុងមួយមួយនោះវាចែកទៅគ្រប់បរមត្ថធម៌ទាំងអស់កម្មខ្លះគេហៅថាអសន្នកម្មកម្មខ្លះហៅថាពហុលកកម្មវាមានពាក្យច្រើនអញ្ចឹងហើយដឹងពយលពេលហ្នឹងវាមិនអស់រឿងទេប៉ុន្តែខណៈពយលថាដោយសារពេលក្រោយពីស្លាប់វាត្រូវមានបដិសន្ធិប្រសិនបើចិត្តរវើរវាយពេលមុនស្លាប់កំណើតថ្មីមិនល្អទេជួនកាលកើតមកឈួតវិកលវិការក៏មានដែរនឹងបើចិត្តមិនស្ងប់ឃើញទេឬក៏អាចទៅអបាយភូមិក៏បានដែរបើចិត្តមិនស្ងប់ដូច្នេះហើយបានជាលោកអ្នកសិក្សាឃើញថាដំណើរដែលត្រូវចេញចាកពីលោកនេះត្រូវតែជាដំណើរស្ងប់ពីព្រោះដំណើរឆ្លងលោកឆ្លងលោកគឺឆ្លងជាតិកំណើតហ្នឹងអាយ៉ាងប៉ុណ្ណឹងហ៎ហ៎សួរបន្តិចទេនឹងឯងពុំត្រាំបន្តិចទៀតទេចឹងបងប្អូនចាស់ខ្ញុំកណាឮគេនិយាយថាបើថ្វាយគុំប្រាប់បិទភ្នែកខ្វាក់ភ្នែកខ្ញុំកណាចង់ដឹងអញ្ចឹងហើយអ្នកមើលអសរធរហ្នឹងយើងធម្មតាយើងអត់រៀនធរអញ្ចឹងយើងមើលអសរដាច់ហ្នឹងអសរធរវាមិនដូចអសរធម្មតាអញ្ចឹងកណាអាចមើលខុសអញ្ចឹងណាហើយគេថាគោខ្វាក់ភ្នែកដែរអញ្ចឹងខ្ញុំកណាចង់ដឹងថាបងចាស់ហ្នឹងហើយអាហ្នឹងគេចេះតែថាណាកុំឲ្យតែយើងថារឿងបាត់ភ្នែកហ្នឹងបាត់បើកវាមិនមែនណាហ្នឹងគេថាអញ្ចឹងពិបាកនិយាយដល់ណាឥឡូវថាវាមិនអញ្ចឹងទេឆ្លើយអញ្ចឹងតែហ្មងទៅឆ្លើយថាវាមិនអញ្ចឹងទេណាហើយដូចអសរធัวអញ្ចឹងតាមពិតមកពីមនុស្សទាំងឡាយយល់ថាកម្ពីនឹងឯងជាធัว
តាមពិតណាគម្ពីរមិនមែនធัวទេអក្សរក៏មិនមែនធัวដែរយើងដឹងហើយតាកដាស់តាហើយយកទឹកខ្មៅយកទៅសរសេរតាមានវាចេញធัวមកពីណាគេទៅផលិតតាមិនចឹងណាឧទាហរណ៍ខ្មៅឧទាហរណ៍មួយងាយយល់ថាផែនទីប្រទេសកម្ពុជានៅពេលលោកគ្រូយកមកបង្រៀនសិស្សគេមិនអាចលើកផែនដីទាំងមូលយកមកបរៀនកើតទេមិនអាចលើកយកប្រទេសខ្មែរយកមកបរៀនកើតតែគេលើកផ្ទាំងក្រដាស់មួយយកមកគូអញ្ចឹងណាអ្នកខ្លះថាអូបើឆេះកាពីបាបងប់ឯងចឹងអញ្ចឹងបើឆេះផែនទីនឹងឆេះដីខ្មែរងប់ឯងយល់ទេអញ្ចឹងផែនទីគ្រាន់តែជាក្រដាស់មួយសន្លឹកប៉ុន្តែគេគូដឹងទាំងអស់នេះនេះខេត្តកំពង់ឆ្នាំងអានេះខេត្តពោធិ៍សាត់អានេះខេត្តបាត់ដំបងគេចូលបានទេបានយ៉ាងណាមិញកម្ពីធัวក្រំតែជាអក្សរចង្អុលបង្ហាញធัวឯធัวពិតប្រកបនៅនេះឧទាហរណ៍ខុធัวសរសេរថាខន្តីសួរថាខន្តីនៅក្នុងសភៅឬក៏នៅក្នុងចិត្តអធัวនិយាយសភៅធัวនិយាយថាមេត្តាការរាប់អានសួរថាសភៅធัวនឹងចេះទៅរាប់អានគេទេអត់ទេចិត្តមនុស្សទេដែលមានសណ្ឋានចិត្តរាប់អានករណាការអាណិតអសូរសួរតែសភុធោនឹងចេះទៅអាណិតគេទេអត់ទេគឺនៅក្នុងចិត្តដូច្នេះសភុធោអានឹងដោយសារកត់អត្តន័យធោប្រសិនបើធោនៅក្នុងសភុម្លេះសំអ្នកទាំងឡាយឲ្យទៅបើកសភុឃើញធោទាំងអស់គ្នាចេះធោទាំងអស់គ្នាអត់ទេអ្នកខ្លះអានហើយយល់អ្នកខ្លះអានហើយអត់យល់ពីព្រោះធោមិនត្រូវបានឃើញដោយភ្នែកទេធោត្រូវឃើញដោយបញ្ញាអញ្ចឹងណានឹងកំភៃអីគេថានឹងមិនត្រូវទេហ្នឹងហើយពាក្យសោតខុសសោតត្រូវដោយអចេតនាអត់មានបញ្ហាអីទេហ្នឹងហើយអត់មានបញ្ហាអីទេពីព្រោះបាបឬបុណ្យសម្រេចនៅលើផ្លូវចិត្តទោះបីជាចេះស្ទាត់ហើយយកធัวនឹងយកទៅធ្វើអាក្រក់ក៏នៅតែបាបអ្នកខ្លះសម្រាប់គុណធម៌មិនបាច់ចេះធម៌មួយម៉ាត់ក៏បានដែរឲ្យតែយល់ពុទ្ធមានទូនាទីសំខាន់គឺសម្ដែងឲ្យយល់ហើយមិនមែនថាអូឲ្យតែអ្នកចេះទេសនាសូត្រសម្មាសម្មានោះស្ទាត់សិតឡើងឋានសួគ៌មិនមែនទេលោកធ្លាក់នរកមកកកោជឿនៅសម័យព្រះមើកបិលមច្ឆៈនោះលោកទេសនារៀនពុទ្ធសាសនាចេះបីដកទាំងអស់ទេសនាមានសិស្សរាប់កណៈប៉ុន្តែខ្លួនឯងធ្វើខូចទីបំផុតធ្លាក់នរកដល់ហងៃបាត់ងើបមកវិញផងនឹងហើយបិទនៃចឹងហើយល្អអស់ហើយណាចាប់ហ៎ចាប់ហ៎ចាប់មែនទេណាបងប្អូនក្រោយទៅកំពីលមូលលមូលខូចខ្លួនហ៎នឹងហើយថាតតទៀតតទៀតដោយសារស្រឡាញ់អ្នកគ្រូទេក៏នៅក្នុងដោយសារអាត្មាទៅអស់បាត់ហ៎នឹងហើយសូមអនុមោទនីទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាហ្នឹងហើយឥឡូវបងប្អូនតាំងចិត្តបន្តិចទៀតណាអនុមោទនីបុណ្យចុងក្រោយសូមអនុមោទនីឥឡូវតិចមើលនេះពាក្យសាធុហ្នឹងណាចង់ដឹងឯងមានរឿងមួយនិយាយរឿងក្រៅបជីមួយចានិយាយមានបរិះម្នាក់ហ្នឹងមានប្រពន្ធបរិះហ្នឹងមាត់ក្អូបហ៎
បើកមាត់និយាយមកក៏អូបទៅមកហើយមាត់យើងគ្រប់គ្នាមិនខ្មិចបើមិនដាក់ខលកែតទេបែបហ្នឹងដល់ពេលទៅបួសដល់ទៅបួសបាត់ទៅព្រះរាជាយកប្រពន្ធហ្នឹងទៅនៅក្នុងវាំងព្រះរាជាបានការឈូកមកចែកម្នាក់មួយម្នាក់មួយម្នាក់មួយស្រីស្នំទាំងអស់ហ្នឹងឲ្យនាងប្រពន្ធហ្នឹងពីដើមពីតួមនាងនឹងសើចសើចសប្បាយតែព្រះរាជាចូលចិត្តស្រឡាញ់ហើយបានយកការឈូកហ្នឹងឲ្យដល់ទីស្រាប់តែហិតការឈូកទៅនឹកឃើញមាត់ប្តីតើបងវាធ្លាប់ក្អូបមាត់ប្តីហ្នឹងណាហ្នឹងហើយហើយដល់អញ្ចឹងទៅប្រាប់ព្រះរាជាព្រះរាជាមិនជឿមិនដែលមាត់អាណាក្អូបទេបងបានមិនជឿទៅមន្តលោកមកមន្តព្រះមកផងមន្តវិខខនឹងផងឲ្យពិសោធន៍មើលឆាន់ហើយនិមន្តភិក្ខុនឹងឲ្យសម្ដែងធัวហើយដាក់ក្នុងកតុបមួយយកកាយកអីចេញទាំងអស់គ្រាន់តែលោកចាប់ផ្ដើមសម្ដែងធัวក្អូបទៅមកហើយបានសួរព្រះសម្មាសម្ពុទ្ធថាមកពីដើមមកមុននឹងសម្ដែងធัวលោកតែងតែនមស្ការ3ចប់ហើយស្ដាប់ធัวតែងតែពោលពាក្យសាធុសាធុយ៉ាងពិរោះណាស់ណាចង់បាត់ជាតិក្រោយមាត់ក្អូបសាធុឲ្យពិរោះបន្តិចសាធុI don't know.